Kousei Anime Cam Kousei Anime Cam ឯងប្រាប់ហើយថាកុំរកឯងញឹកពេកដឹងឥឡូវខ្លាញ់ពងឡើងថ្លៃអត់ចាសួស្តីអ្នកទាំងអស់គ្នាជួបជាមួយនាងខ្ញុំ Top Anime Cambodia យីអាប៉ែនេះចេញចរឹកសៀនមកបានអង្ការទៅឯងអើយខ្លាញ់ពងឡើងថ្លៃផងណែកុំជាថាមើលគេប្រុសសុទ្ធ 99% ហ៎ខ្វាយឲ្យយ៉ាស់មកឥឡូវហ្នឹងនឹងហើយអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកសម្ដែងរឿងតរបស់យើងដែលមានចំណងជើងថា My Hero Academia Season 3ភាគទី2ដែលជាភាគបញ្ចប់ហើយអ្នកទាំងអស់គ្នាប្រកាសជាឆ្ងល់ហើយថាសម្លេងមិញហ្នឹងសម្លេងណាគេគឺសម្លេងរបស់ Kousei Anime D Cambodia ហើយនិងសម្លេងរបស់ Pro Holle មកពី Anime Cam ហើយនេះគឺជាវីដេអូទី1ដែលយើងសម្ដែងជុំគ្នាសង្ឃឹមថាមានវីដេអូតទៅទៀតហើយមុននឹងធ្វើការសម្ដែងរឿងសូមចូលទៅដល់ម្ចាស់ឧបត្ថម្ភកម្មវិធីរបស់យើងសិនគឺហាងលក់សម្លៀកបំពាក់និងរបស់អនុស្សាវរីយ៍ Fashion Collection ដែលគាត់មានលក់សម្លៀកបំពាក់ស្អាតស្អាតក៏អាវស្អាតស្អាតដែលនាំចូលមកពីប្រទេសចិនយកមកលក់នៅក្នុងតម្លៃសមរម្យហើយ admin នឹងធ្វើការដាក់ Facebook Page របស់គាត់នៅខាងក្រោមហើយអ្នកទាំងអស់គ្នាដែលចាប់អារម្មណ៍គឺអាចឆាតទៅតាក់ទងគាត់បានដើម្បីឲ្យគាត់មានលុយឧបត្ថម្ភ admin អូឈប់សិនហើយនៅមានម្ចាស់ឧបត្ថម្ភម្នាក់ទៀតដែលគាត់មានឈ្មោះថាឯកឧត្តមប៉ែនបញ្ញាដែលគាត់បានឧបត្ថម្ភជាទឹកប្រាក់ចំនួន $5ដើម្បីទុកឲ្យ admin ប៉ាវសងសាដល់លេងអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរតោះយើងទៅស្ដាប់សាច់រឿងទាំងអស់គ្នាក្រោយពី Alpha 1 ត្រូវបានប៉ូលីសចាប់ខ្លួនក្រុមប៉ូលីសក៏បានរៀបចំផែនការចាប់ខ្លួនកូនចៅរបស់គាត់ជាបន្តបន្ទាប់តែពួកគេសោកស្ដាយយ៉ាងខ្លាំងដែលពួកគេបានបាត់បង់និមិត្តរូបនៃសន្តិភាព All Might បាត់ទៅហើយហើយពេលនេះព័ត៌មានរបស់ All Might ក៏ត្រូវបានល្បីល្បាញពេញអ៊ីនធឺណិតក្រោយមក All Might ក៏បានណាត់ជួបគ្នាស្ងាត់ស្ងាត់ជាមួយនឹងមីដូរីយ៉ានៅក្បែរមាត់ទន្លេដែលការជួបគ្នាលើកនេះគឺគាត់ត្រូវមកបង្វត្តមីដូរីយ៉ាដើម្បីគ្រប់គ្រងធម៌ពលរបស់គាត់ព្រោះពេលនេះធម្មពលរបស់អលម៉ៃបានអស់លីងទៅហើយសូម្បីតែផ្លុំផេះក៏មិនហុយផងលុះព្រឹកឡើងនាយកសាលាក៏បានធ្វើការផ្លាស់ប្ដូរប្រព័ន្ធការសិក្សាថ្មីពីសាលារៀនហេរ៉ូធម្មតាក្លាយទៅជាសាលារៀនហេរ៉ូដែលរៀនរាល់ថ្ងៃដែលតម្រូវឲ្យសិស្សទាំងអស់រៀននៅទីនឹងហើយក៏ស្នាក់នៅទីនឹងផងដែរធ្វើឲ្យអលម៉ៃហើយនឹងអៃសាវ៉ាត្រូវសុំការអនុញ្ញាតពីគ្រូសាស្ត្ររបស់សិស្សឲ្យបានគ្រប់គ្នាហើយគ្រូសាស្ត្រទាំងអស់ក៏ធ្វើការយល់ព្រមរហូតទៅដល់ផ្ទះរបស់មីដូរីយ៉ាម្ដាយរបស់មីដូរីយ៉ាក៏បានបដិសេធទៅវិញហើយក៏បានឲ្យមីដូរីយ៉ានឹងដាក់ពាក្យឈប់រៀននៅសាលា UA និងទៅរៀននៅសាលាផ្សេងព្រោះវាគ្រោះថ្នាក់ខ្លាំងណាស់ដែលកូនរបស់គាត់តាំងពីមានធម្មពលពិសេសមកលើកណាក៏ដេកពេលដែរបន្ទាប់មកមីដូរីយ៉ាក៏បានរត់ទៅយកសម្បត្តិមួយដែលកូតាបានផ្ញើមកឲ្យគាត់ដែលវាបញ្ជាក់ពីការអរគុណរបស់កូតាដែលមីដូរីយ៉ាធ្លាប់ជួយគាត់កាលពីលើកមុនបន្ទាប់មកគាត់ក៏បាននិយាយថាកូតាគឺជាមនុស្សដែលស្អប់ហេរ៉ូតែចុងក្រោយកូតាបែរជាមកអរគុណគាត់ទៅវិញហើយការអរគុណនេះហើយធ្វើឲ្យគាត់នឹងក្លាយទៅជាហេរ៉ូហើយទោះជាគាត់មិនអាចរៀននៅសាលា UA គាត់នៅតែចង់ក្លាយទៅជាហេរ៉ូដដែលឬដូចនេះអលម៉ៃអំភើបចិត្តយ៉ាងខ្លាំងរួចគាត់ក៏បានក្រាបអង្វរសន្យាជាមួយម្ដាយរបស់មីដូរីយ៉ាថាគាត់នឹងបង្រៀនមីដូរីយ៉ាឲ្យបានល្អនឹងការពីមីដូរីយ៉ាដោយជីវិតរបស់គាត់ហើយមានតែមីដូរីយ៉ាម្នាក់តែប៉ុណ្ណោះដែលគាត់ជឿថានឹងអាចក្លាយទៅជានិមិត្តរូបនៃសន្តិភាពបន្តពីគាត់ឬបែបនេះធ្វើឲ្យម្ដាយរបស់មីដូរីយ៉ាទន់ចិត្តហើយក៏បានឲ្យមីដូរីយ៉ារៀននៅសាលា UA បន្តទៀតក្រោយមកកូនសិស្សទាំងអស់ក៏ត្រៀមខ្លួនចូលទៅកាន់បន្ទប់ដេករបស់ពួកគេហើយពេលនេះគឺជាពេលដែលពួកគេត្រូវសម្រាកក្រោយពីការធ្វើការប្រយុទ្ធគ្នាជាមួយនឹងក្រុមមនុស្សអាក្រក់អស់ជាច្រើនដងលុះស្អែកឡើងកូនសិស្សទាំងអស់គ្នាក៏ត្រូវបានធ្វើការហ្វឹកហាត់ស្នាមពិសេសរបស់ពួកគេដើម្បីធ្វើឲ្យពួកគេទាំងអស់គ្នាអាចប្រើធម្មពលរបស់ពួកគេបានល្អនិងខ្លាំងជាងមុនព្រោះថាបន្តិចទៀតពួកគេនឹងប្រឡងដើម្បីយកសញ្ញាបត្រហេរ៉ូបណ្ដោះអាសន្នហើយភាគរយដែលជាប់នោះគឺមានតែ 50% តែប៉ុណ្ណោះចំណែកអលម៉ៃវិញគាត់ក៏បានមកមើលមីដូរីយ៉ាហើយឃើញមីដូរីយ៉ាកំពុងតែស្មុគស្មាញថាគាត់ត្រូវបង្កើតស្នាមពិសេសរបស់គាត់ដោយរបៀបណាបន្ទាប់មកអលម៉ៃក៏បានដើរទៅនិយាយជាមួយគាត់ថាឲ្យគាត់នឹងរុកនឹកតាមស្ទាយរបស់ខ្លួនឯងទៅធ្វើឲ្យមីដូរីយ៉ាគាត់បានឃើញអ្វីមួយយ៉ាងបន្ទាប់មកមីដូរីយ៉ាក៏បានដើរទៅបន្ទប់កែច្នៃសម្លៀកបំពាក់ហេរ៉ូដើម្បីឲ្យគេនឹងកែច្នៃសម្លៀកបំពាក់ឲ្យគាត់ថ្មីតែពេលនោះដែរបន្ទប់នោះក៏ស្រាប់តែផ្ទុះតែម្ដងធ្វើឲ្យហាត់សុមីហោះខ្ទាតមកទុំលើមីដូរីយ៉ាធ្វើឲ្យមីដូរីយ៉ាគាំងតែម្ដងតែចង្រៃអីយូរ៉ារកៈក៏នៅទីនោះដែរធ្វើឲ្យនាងភ្នែកស្លើអស់លីងហើយបើតាមអេដមីនដឹងប្រហែលជាគាត់ប្រច័ណ្ឌហើយមើលទៅព្រោះថាហាត់សុមីធំម្លឹងម្លឹងធំស្អីអ่ะធំស្អីមានធំហ្នឹងអាយីអាប៉ិនេះចឹងក៏សួរដែរហេឯងស្មានតែធំអីបន្ទាប់មកមីដូរីយ៉ាក៏ត្រូវបានហាត់សុមីបំពេញរាងកាយម្ដងទៀតតែតាមពិតទៅនាងគាត់តែចង់ដឹងថាមីដូរីយ៉ាស័ក្តិសមនឹងសម្លៀកបំពាក់ថ្មីដែលនាងឆ្នៃឬអត់តែចង្រៃអីសម្លៀកបំពាក់របស់នាងវាអែរើធ្វើឲ្យអាយដលរបស់យើងប៊ីជេតរយតែម្ដង3ថ្ងៃក្រោយមកមីដូរីយ៉ាក៏ទទួលបានឈុតថ្មីរបស់គាត់ដែលវាអាចជួយកាត់បន្ថយរបួសដៃនិងរបួសជើងរបស់គាត់នៅពេលដែលគាត់ប្រាថ្នាធម្មពល
ចំណែក Dark Shadow និង Bakugo វិញពួកគេម្នាក់ម្នាក់សុទ្ធតែរកឃើញស្នាពិសេសរបស់ពួកគេរៀងៗខ្លួនតែពេលនោះដែរដុំថ្មមួយដុំក៏បានធ្លាក់មកពីលើវិញនឹងត្រូវអល់ម៉ៃតែសំណាងល្អមីដូរយៈក៏បានចេញមកហើយក៏បានហក់ទាត់ដុំថ្មនោះខ្ទេចអស់រលីងតែម្ដងធ្វើឲ្យគ្រប់គ្នាភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយវាគឺជាស្នាពិសេសរបស់មីដូរយៈក្រោយមកថ្ងៃដែលត្រូវប្រឡងយកសញ្ញាបត្រហេរ៉ូមណ្ដលអសន់ក៏បានមកដល់ហើយពេលនេះគឺជាលើកទី1ហើយដែលសិស្សសាលាបន្ទប់អេទាំងអស់បានជួបជាមួយនឹងសិស្សសាលាផ្សេងហើយសិស្សសាលាទី1ដែលមកស្វាគមន៍ពួកគេនោះគឺសិស្សដែលមកពីសាលាស៊ីខ្សុដែលគាត់មានឈ្មោះថាអ៊ីណាសាយូអារ៉ាស៊ីដែលគាត់មើលទៅរៀងឡប់ឡប់អញ្ចឹងមែនតែគាត់គឺជាសិស្សដែលសាលា UA ឲ្យជាប់ដោយស្វ័យប្រវត្តិនិងមានបន្ទុកខ្ពស់ជាងថូដូរ៉ូគីទៀតតែគាត់បែរជាទៅរៀននៅសាលាផ្សេងទៅវិញបន្ទាប់មកគឺសាលាខិតស៊ុបាត់ស៊ុហើយមើលទៅគ្រូរបស់សាលានេះគឺដូចជាស្និទ្ធស្នាលនឹងឯសាវៈខ្លាំងណាស់ក្រោយមកការប្រឡងក៏បានចាប់ផ្ដើមដែលមានអ្នកប្រឡងទាំងអស់ចំនួន1500នាក់តែដោយសារតែពេលនេះមានហេរ៉ូច្រើនពេកធ្វើឲ្យគណៈកម្មការសម្រេចចិត្តជ្រើសរើសយកមនុស្សតែ100នាក់តែប៉ុណ្ណោះដែលបានជាប់បន្ទាប់មកវិញ្ញាសាទី1ក៏បានចាប់ផ្ដើមដោយតម្រូវឲ្យអ្នកទាំងអស់គ្នាគប់បាល់ចំនួន3គ្រាប់ឲ្យចំចំណុចរបស់អ្នកណាម្នាក់ចំនួន2នាក់ហើយចំណុចទាំង3នោះគឺដាក់ចំកន្លែងណាក៏បានឲ្យតែមើលឃើញបន្ទាប់មកការប្រឡងក៏បានចាប់ផ្ដើមតែពេលដែលបើកឆាកភ្លាមគ្រប់គ្នាក៏នាំគ្នាគប់បាល់ទៅកាន់សិស្សសាលា UA ឡើងទួសាច់តែដោយសារតែសិស្សសាលា UA មានការសាមគ្គីគ្នាបានល្អធ្វើឲ្យសិស្សសាលាផ្សេងប្រើធម្មពលរបស់ពួកគេដើម្បីបំបែកសិស្សសាលា UA ឲ្យចេញឆ្ងាយពីគ្នាដើម្បីងាយស្រួលក្នុងការចាត់ការតែពេលនេះមិនទាន់មានអ្នកណាជាប់នោះទេមានតែយូអារ៉ាស៊ីម្នាក់តែប៉ុណ្ណោះដែលជាអ្នកជាប់ដោយគាត់បានប្រើធម្មពលខ្យល់របស់គាត់ចាត់ការអ្នកប្រឡងទាំងអស់រហូតដល់121នាក់ធ្វើឲ្យគណៈកម្មការភ្ញាក់ផ្អើលយ៉ាងខ្លាំងកាត់មកដល់មីដូរយៈវិញគាត់ក៏ត្រូវបានក្មេងស្រីសិស្សសាលាមកពីសាលាស៊ីខិតស៊ុគប់បាល់ត្រូវគាត់ចំនួន1គ្រាប់ហើយធម្មពលរបស់នាងគឺអាចពង្វក់សត្រូវនិងគេចខ្លួនបានយ៉ាងរហ័សតែពេលនោះដែរក្រុមរបស់សាលាផ្សេងក៏បានមកដល់ដូចគ្នានិងនាំគ្នាធ្វើការវិបហាទៅកាន់មីដូរយៈយូរ៉ារកៈឃើញបែបនេះនាងក៏បានស្រែកហៅមីដូរយៈឲ្យមករួមក្រុមជាមួយតែចង្រៃអីនាងក៏បានធ្លាក់ចុះមកក្រោមធ្វើឲ្យមីដូរយៈហោះទៅជួយនាងតែម្ដងតែពេលដែលទាំងពីរអ្នកនៅជាមួយគ្នាមីដូរយៈក៏បានដឹងថាយូរ៉ារកៈម្នាក់នេះគឺជា fake account តែមីដូរយៈដឹងតាំងពីដំបូងហើយថានាងគឺជា fake account ព្រោះបើនាងជាយូរ៉ារកៈមែននាងប្រកាសជាអាចហោះបានមិនមែនធ្លាក់មកក្រោមអញ្ចឹងទេតែបើសិនជាគាត់មិនជួយនាងនាងប្រកាសជាគ្រោះថ្នាក់ជាមិនខានឬបែបនេះនាងក៏បានប្រែខ្លួនខ្លាចទៅជារូបរាងពិតហើយរូបរាងកាយរបស់នាងគឺរនុលគោកតែម្ដងធ្វើឲ្យមីដូរយៈប្រហោងពោះប៉ុនក្តិតមជុលបន្ទាប់មកនាងក៏បានហក់មកវាយជាមួយនឹងមីដូរយៈតែសំណាងល្អក៏បានសេរ៉ូនិងយូរ៉ារកៈចេញមកជួយតាន់ធ្វើឲ្យនាងរត់ផាកញ្ញាំបាត់ទៅកាត់មកដល់ថូដូរ៉ូគីវិញគាត់ក៏បានជួបជាមួយនឹងពួកដែលមកពីសាលានិនចាមួយក្រុមចូលមកស្មាតរឿងណារូតូបន្ទាប់មកគាត់ក៏បានប្រាតកោរបស់គាត់ចាប់ពួកនោះជាប់តែវាក៏អាចបំបីតកោរបស់ថូដូរ៉ូគីបានយ៉ាងងាយដោយពួកវាអាចធ្វើឲ្យរបស់ដែលតូចคล้ายទៅជាធំបានហើយមើលទៅថូដូរ៉ូគីដូចជាចាញ់ប្រៀបរបស់ពួកគេខ្លាំងណាស់ព្រោះថាមពលរបស់ពួកគេសុទ្ធតែប្រឆាំងជាមួយនឹងគាត់តែចុងក្រោយពួកនិនចាទាំងនោះក៏ចាញ់បោកធូដូរ៉ូគីធ្វើឲ្យអាយដលរបស់យើងអាចយកឈ្នះក្រុមនិនចាទាំងនោះបានយ៉ាងងាយដូចបោកខ្វិតអញ្ចឹងកាត់មកដល់ក្រុមរបស់ម៉ូម៉ូវិញពួកគេកំពុងតែជួបជាមួយនឹងសិស្សសាលាមួយក្រុមទៀតហើយសុទ្ធតែខ្ជូតខ្ជួតទាំងអស់ដែលពួកគេបានប្រើរបិចហុំពត់ក្រុមរបស់ម៉ូម៉ូជាប់នៅក្នុងអាគារកុំទាន់ដេកលឺសំឡេងអីអាគីម៉ាយ៉ៃសំបងសៀឡុកណងអីគេអត់ដឹងហងបន្ទាប់មកពួកគេក៏បានធ្វើការបើកម៉ាស៊ីនត្រជាក់ដើម្បីឲ្យទាំងអស់គ្នានឹងរងាកកនឹងមិនអាចធ្វើការប្រយុទ្ធបានហើយផែនការទាំងអស់នេះគឺជាផែនការរបស់ជេជេម្នាក់នេះដែលនាងមានឈ្មោះថា Psycho Intelli ហើយអេដមីនសុំហៅនាងថាកញ្ញា IQ ព្រោះថា IQ របស់គាត់គឺមានរហូតដល់ទៅ150ហើយនៅពេលដែលគាត់ផឹកតែម្ដងគឺ IQ របស់គាត់គឺគុណឡើងរហូតតែម៉ូម៉ូនាងក៏មិនអន់ដែរនាងដឹងថាពួកនឹងចង់ធ្វើឲ្យនាងប្រាថ្នាធម៌ពលរបស់នាងអស់រួចក៏ចូលមកចាត់ការក្រុមរបស់ម៉ូម៉ូតែម្ដងតែចុងក្រោយម៉ូម៉ូក៏បានសម្រេចចិត្តប្រាថ្នាធម៌ពលរបស់នាងបង្កើតកាសឲ្យអ្នកទាំងអស់គ្នាម្នាក់មួយបន្ទាប់មកនាងក៏បានចាក់បទរំងមួយបាត់ឲ្យពួកគេស្ដាប់ចុំឲ្យស្មានតែខ្លាំងក៏ប៉ັດជេជេនេះចាញ់បទរីមិចសោះតែសៃនាងមិនទាន់សន្លប់នោះទេនាងក៏បានចាប់ម៉ូម៉ូចូលទៅក្នុងបន្ទប់បំរុងនឹងចាត់ការនាងតែពេលនោះដែរក្រុមរបស់ម៉ូម៉ូក៏បានមកជួយទាន់ធ្វើឲ្យសៃភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលគ្រប់យ៉ាងខុសពីការគិតរបស់នាងទាំងស្រុងចុងក្រោយក្រុមរបស់ម៉ូម៉ូក៏បានជាប់កាត់មកដល់បាឃូកូវិញពេលនេះគាត់ក៏បានជួបជាមួយនឹងសិស្សសាលាស៊ីខ្រសុដែលមានឈ្មោះថាសេជីស៊ីស៊ីគូរ៉ាដែលធម្មពលរបស់គាត់គ្រាន់តែប៉ះតែបន្តិចនឹងធ្វើឲ្យអ្នកនោះខ្លាចទៅជាសាច់ដុំដុំហើយអ្នកដែលបានខ្លាចទៅជាសាច់ដុំដុំមុនគេគឺគិរីស៊ីម៉ាបន្ទាប់មកពួកគេក៏បានធ្វើការប្រយុទ្ធគ្នាតែមានណាបាគូកូបែរជាចាញ់សេជីទៅវិញហ
hay quát các bạn khai từ chia sạch mới đông bạt từ nơi sau tại đơn kỵ mình nhẹ tay phần nó trời tốt tôi chỉ muốn nơi xe chỉ mình nhẹ ảnh tay để sang tại đơn kỵ bên ní quát ban phần lật ô bạc co cột công tham ở phố là kỵ sinh được bạc quát hay thua ai quát ai phải tham phố là kỵ sinh được bạc quát chọn tại can xe chỉ ban nhà nghề hay quát các bạn đang đại thả mua là hai đại ba khu cụ mình pro bấm tu cọp bay bước quát khai thua ai nhẹ chung bên khluôn robot để khnì chẳng hay quát các bạn đội bạc cọp bay tục ai đơn kỵ đam bay thua ca bằng vay đan xe chỉ từ mơ cọp bay nu rồi đến khi các bạn phát thảm một cuộc kinh doanh được bóc cốt chọn tài khoản xe chỉ ban nhà nghề vận top máu ba cô cậu đăng ký đi xin mát các bạn khai tài chi rút riêng đàm vinh hai các bạn vay tài khoản xe chỉ mình đã mới đầy vừa ai xe chỉ đích an tài mặt đòn cày máu nẹp xem xem tiết các bạn khai tài chi rút riêng đam đổi khnì vừa ai ba cô cậu cất thả vừa đại năng đờ ngọc bỏ ái nhà anh cắt mặt đòn mi đôi dạ vinh quát các bạn rung đại khnì chỉ môi sero đang yura đặc cá prascot sang cắt đông máu chặt cả vừa đại ở linh tài mặt đòn chúng một đòn y đã vĩnh, bên đây con cổng phong tài trơ sơ sơ xe lòng bót sơ sơ la dư ế tàng ớ có ban chênh mà chuối nâng thua ca phụ dụt chú mươi nâng sơ sơ la tàng ớ nú lần chuộ chất đất ở rõm tay mặt đòn bần tọp máu, cực nhiên đến nơi sơ tàng ớ có ban chọp một đòn mà nẹ rồi hốt đòn lệ riêng tìm rồi hai nẹ đã bật cụ kê cứ y đã hay nâng ạp ni bần tọp máu, ca phụ lòng chung trong cõi có ban mọc đòn tay ông lòng bên đây bộ kê cổng phong tài rung chám mê cổng sơ sơ la sư kết xu mà nẹ có ban đau mà xôm tô ba khu cố đại mật rồi bỏ quát ban để dây bịa mình lõ đã ba cục cố bê đang cầm bông tại thưa ca bạc cụt bần toa máu quát các ban xong sơ sơ lá ế thưa chỉ mật lõ nặng khnì tay mơ tứ mà nẹ đôi chia sọc sơ sơ lá khăng na chỉ bị xét cứ gặp bệ nên tay mặt đòn thưa một thưa một đã thôi đồ được kỹ ấy nè này bảo anh đáp được la mà nẹ ai mến năng ở ở miền cao ấy thế còn là bơm bụng nẹ khăng năng nghe chấm lại yura đặc cả vĩnh nên đôi chỉ miền là rom play play chấm pu chê chê mà nẹ đi khăng na xong say tại vợ chan mi đôi giá ai mơ tứ vừa tham môn nâng, niên ban sát ở nô cốt đã mục mi đô rì dạ. Bần tọa máu, vì nhiên xa ca bà lòng chân cơ bàn mọc đòl. Đại đầm rơ ơi tình ọc ní, thưa ca sẵn cừu nẹ đại chọp nâng nông ả kia bạch bác, ta mà vay để bộ kế ách vừa bàn. Hai mươi tới, cực giác đưa chìa là ọc lắng nà. Đại nẹ tình ọc ní, ban chô tự chui sẵn cừu mà nô tình ọc, chết rụi rô tờ hời. Tại vì mình nghe đưa chìa vay để dân kết nô tê. Vì thơ tế miên bộ mà nô ọc rõ tranh mà hai nẹt đại sầm đai thưa chia tu ông muốn ở cọ nú cứ keng o cha đại quát cứ chia hero lồng đáp lệnh đáp tiệt phong mưa tới ca bà lo lực ní bất chia bị bạ bẩn tay hơi đại trâu ở chui muốn phong hai vai chui muốn ở cọ phong thưa ai sa sa la tàng ó trâu rùm đai khi cầm chặt bộ muốn ở cọ hai cọ bàn bay chạy khi chỉ pì cầm đại cầm muối cứ chỉ nẹt sầm cầm muốn hai đằng cầm muối tiết cứ chỉ nẹt phải dốt chui muốn đằng keng o cha hai nẹt đại phải dốt chui muốn đằng keng o cha nú cứ ai đó bỏ dướng thôi đồ kỵ tại bên đây thôi đồ đồ kỳ cầm bông tay phụ giúp chú mùi nâng kèng ở chá Inasayu Arashi có bàn prác cho được bỏ quát khui con trai được bỏ ở chá chanh tỏ ở linh tại mơ tới tiếng pin nét đôi chí sắp mốc lên khẳng nà thua ai thầm một bộ phương được bỏ thôi đồ đồ kỳ trở bàn hạp bạc chôm ní prác cho được bỏ quát bỏ chanh ở bọn tọp máu tiếng pin nét có bàn thua ca chú lộ bỏ cây khí nếp bình nâng thua ai thôi đồ đồ kỳ trở mùi cọp được bỏ con trai ở chá krai máu Yu Arashi có vừa ấy quát rút từ sông Hattalek hai bị Endeavor, tay cả trao ban Endeavor nâng cờ việt đại trình. Hai bên đại quát mơ tới play bỏ Endeavor, mơ tới cứ bùa bình tại đây phiếp up bơm nâng cầm hăng khẳng nà. Tay bên đại quát thom láng, quát cả ban bỏ lòng chọn nơi sài UA để xoay vào vọt. Hai quát cả ban chụp nâng thốt đô đồ kỹ để khnì. Tay bên đại quát ban dây từ can thốt đô đồ kỹ bay chỉ mân dây chỉ mới quát. Hai bên đại quát mơ tới can play từ bắt thốt đô đồ kỹ cứ bất chỉ đôi Endeavor mệt tên. Tay trong cõi tiếng pin nẹt cả ban thua rừng chúc chúc trình màu. Nó cứ bê đè thô đô đô kì bánh phương tựa căn ọ chá. Yô ả ra xì gặp bàn prác cho rồi bọc quát phát phương rồi bọc thô đô đô kì chênh. Hãy thô ai phương nú, vì nâng chép lọc rồi bọc bệ nít bắt tàu hời. Tay xâm nang là ọ, mi đô đi dạng gặp bàn chênh mở chơi toàn. Hãy cót gặp bàn xoay thà. Khi nhóm bụ kè xâm đà anh mên tên khi nhóm khám miên lôi ê tê. Hà, chả lắm đi. Mi đô đi dạng gặp bàn xoay thà. Vì nẹ năng đọc đồ la mà nè anh mên. Lưu bẹp ní, thô ai đằng pi nẹ nhẹ luôn tay mặt đòn. Tại vì hôm nay, Ocha có bàn bắt đầu lúc dùng lên được bọc quát vừa ở bẹp lọc cho ông nốt thì lại cho mỏ cọng. Hãy thêm đang chạp cho bạch có thôi đồ được kỳ tiệt. Chấm nay mi đưa rỉ dạ đã bàn chui sân đụ một nắng. Sân đụ có bàn thua ca tốt tôi chỉ mùi nâng con trai được bọc Ocha. Đầm bây ơi mi đưa rỉ dạ nắng tới chui thôi đồ được kỳ nâng ở bẹp lọc cho ông nốt. Chôn mà mơ thôi đồ được kỳ nâng vô á ra sĩ vĩnh. Bộ kê có bàn đang luôn khó. Hãy các bạn chạp lâu khní, hãy các bạn chạp đầy khní, bà phương nâng cho lực bọc quát, rút bình dưa khní, thua ai khai thật chiếc phương đọc lăng mùi. Ở cha khơi bẹp ní, có bình chất lăng nà. Bố thà bà sân chỉ nẹp xe nhu vĩnh, và hai chi mần ai dô chân thầm một phút tiếng pin ní bàn tê. Tại vì mình bị bạ lại xâm rạp hai rô cổ rô bà rô đôi chi ở cha. Bần tọa máu, có các bạn bà thầm một phút được bọc quát, bằng bạch thầm một phút được bọc bộ kế, bà nhận nghĩ đôi bọc quát.
តែចង្រៃអីការប្រឡងក៏បានចប់ល្មមព្រោះអ្នកដែលត្រូវជួយសង្គ្រោះទាំងអស់ក៏បានជួយសង្គ្រោះអស់ហើយចំណែកកូនចៅរបស់អឆាវិញក៏បានសោកស្ដាយយ៉ាងខ្លាំងដែលការប្រឡងនេះបានចប់ទាន់កុំអីមេរបស់គាត់ប្រកាសជាបានវាយជាមួយនឹងហេរ៉ូដែលទើបតែមកថ្មីបាត់ទៅហើយតែអឆាក៏បានតបថាល្អហើយដែលការប្រឡងនេះចប់មុនបើសិនជាយូរជាងនេះទៀតគាត់ក៏មិនដឹងថាមានរឿងអីកើតឡើងនោះដែរបន្ទាប់មកការប្រកាសលទ្ធផលក៏បានមកដល់ដោយឈ្មោះអ្នកជាប់ទាំងអស់ត្រូវបញ្ចេញនៅពីមុខក្តារខៀនហើយមើលទៅលទ្ធផលការប្រឡងដូចជាជាប់ទាំងអស់គ្នាអញ្ចឹងតែចង្រៃអីគឺមានតែ3នាក់តែប៉ុណ្ណោះដែលធ្លាក់នោះគឺថូដូរូគីយូអារ៉ាស៊ីនិងបាគូកូហើយមូលហេតុដែលបាគូកូធ្លាក់នោះគ្មានអីចម្លែកនោះទេព្រោះគាត់បានស្រែកជេរអ្នកដែលរបួសហើយឲ្យអ្នករបួសហ្នឹងដើរតែខ្លួនឯងចំណែកយូអារ៉ាស៊ីវិញពេលដែលគាត់ដឹងខ្លួនថាគាត់នឹងថូដូរូគីធ្លាក់គាត់ក៏បានបោកក្បាលសុំទោសថូដូរូគីតែម្ដងព្រោះវាគឺជាកំហុសរបស់គាត់ហើយថូដូរូគីក៏បាននិយាយថាវាមិនអីនោះទេវាក៏ជាកំហុសរបស់គាត់ផងដែរតែទោះជាយ៉ាងណាក៏ដោយទាំង3នាក់ដែលធ្លាក់ក៏នៅតែមានឱកាសកែខ្លួនដែលតម្រូវឲ្យពួកគេត្រូវធ្វើការរៀនគួរពិសេសថែមម៉ោងនៅសាលាបាក់ទូករយៈពេល3ខែហើយពេលដែលរៀនចប់នឹងទទួលបានសញ្ញាបត្របណ្ដោះអាសន្នភ្លាមៗតែម្ដងចំណែកមីដូរយៈវិញគាត់សប្បាយចិត្តខ្លាំងណាស់ទោះបីជាវាជាសញ្ញាបត្របណ្ដោះអាសន្នក៏ដោយបន្ទាប់មកគាត់ក៏បានដើរទៅសួរមេក្រុមសាលាស៊ីកស៊ូថាតើស្រីម្នាក់ដែលវាយជាមួយគាត់មុននឹងនាងវឹកហាត់យ៉ាងម៉េចទើបអាចធ្វើការវាយប្រហារនឹងគេចខ្លួនបានរហ័សបែបនេះមេក្រុមរបស់សាលាស៊ីកស៊ូក៏បានប្រាប់ថាយើងដូចជាគ្មានការវឹកហាត់បែបនេះទេតែប៉ុន្មានថ្ងៃនេះនាងដូចជាផ្លែផ្លែខ្លាំងណាស់ហើយពេលនេះនាងបានជាអធូរដេឆ្លងសាឡាងទៅផ្ទះបាត់ហើយតែតាមពិតទៅជាជ័យម្នាក់នេះគឺជាអ្នកបន្លំខ្លួនចូលមកដែលទូពិតប្រកាសរបស់នាងគឺថូកាហើយថាមពលរបស់នាងគឺការបឺតជាមនុស្សហើយពេលដែលនាងបឺតឈាមអ្នកណាម្នាក់ហើយនាងនឹងអាចផ្លែផ្លាយទៅជាម្នាក់នោះបានភ្លាមហើយពេលនេះនាងថែមទាំងអាចយកឈាមរបស់មីដូរយៈមកទៀតកាត់មកដល់អលម៉ៃវិញគាត់កំពុងតែនិយាយជាមួយនឹងអល់ហ្វា1ថាតើថូមូរ៉ានៅឯណាអល់ហ្វា1ក៏បានតបថាគាត់ក៏មិនដឹងដូចគ្នាដែរព្រោះគាត់បានផ្ដល់សេរីភាពឲ្យថូមូរ៉ាអស់ហើយមិនដូចអលម៉ៃនោះទេដែលមិនព្រមដោះលែងមីដូរយៈសោះហើយបន្តិចទៀតក្រុមហេរ៉ូទាំងអស់នឹងចលាចលក្រោយពី Endeavor បានខ្លាចទៅជាអ្នកដឹកនាំហេរ៉ូថ្មីចំណែកថូមូរ៉ាពួកគេប្រហែលជាសម្ងំលាក់ខ្លួនមួយរយៈដើម្បីរងចាំឱកាសកែប្រែសង្គមថ្មីដែលពួកគេចង់បានបន្ទាប់មកគាត់ក៏បានទៅនិយាយកោដាក់អលម៉ៃធ្វើឲ្យអលម៉ៃខឹងយ៉ាងខ្លាំងរួចក៏បានតបថាគ្រប់យ៉ាងនឹងមិនដូចអ្វីដែលឯងចង់បាននោះទេហើយការសន្ទនាក៏ចប់ត្រឹមនេះតែម្ដងលុះពាក់កណ្ដាលយប់ក្រោយពីការប្រឡងចប់បាគូកូក៏បានបបួលមីដូរយៈចេញទៅខាងក្រៅតែពីអ្នកស្ងាត់ស្ងាត់បន្ទាប់មកគាត់ក៏បាននិយាយរៀបរាប់ចុះឡើងដូចជាអ្នកស៊ើបអង្កេត FBI អញ្ចឹងចុងក្រោយគាត់ក៏បានសួរទៅកាន់មីដូរយៈថាតើធម្មពលរបស់ឯងបានមកពីអលម៉ៃមែនទេមីដូរយៈលើបែបនេះគាត់ក៏កៀងតែម្ដងដែលបាគូកូបានដឹងរឿងនេះអស់ទៅហើយបន្ទាប់មកគាត់ក៏បាននិយាយថាហើយចង់ដឹងធ្វើអីប្រូឯង10ដុល្លារម្នាក់ឯងមែនបាគូកូក៏បាននិយាយថាយើងនឹងឯងសុទ្ធតែចង់ខ្លាចទៅជាហេរ៉ូដូចជាអលម៉ៃដូចគ្នាមិនបានអលម៉ៃបែរជារើសមនុស្សកាក់កាក់ដូចជាឯងអញ្ចឹងបើពីឲ្យលេងមិនកើតទៀតលុបហ្គេមនឹងចោលទៅបន្ទាប់មកបាគូកូក៏បានអ៊ីនវ៉ៃមីដូរយៈចូលវាយខូស្តូមួយស្មើតែមីដូរយៈអត់ទាន់ចុចអូខេផងបាគូកូក៏បានប្រើភ្លើងរបស់គាត់បាញ់ផ្ទុះពេញនឹងតែពេលដែលពួកគាត់កំពុងតែវាយគ្នាគាត់ក៏បានសម័យថាកាលពីគាត់នៅស៊ីនមីដូរយៈតែងតែធ្វើអីចាញ់គាត់រហូតហើយទោះបីជាគាត់វាយធ្វើបាបយ៉ាងម៉េចក៏មីដូរយៈនៅតាមគាត់ស្អិតដូចតកែអញ្ចឹងតែចុងក្រោយគាត់ក៏បានស៊ីមួយជើងរបស់មីដូរយៈដួលព្រោះតែម្ដងបន្ទាប់មកបាគូកូក៏បានធ្វើចរិតរំអួយមីយាដកខ្ញីថាមិនក៏មីដូរយៈនឹងខ្លាំងជាងគាត់ហើយថែមទាំងទទួលការពេញចិត្តពីអលម៉ៃទៀតចំណែកឯគាត់វិញបែរជាធ្វើឲ្យអលម៉ៃនឹងបាក់មុខទៅវិញព្រោះបើសិនជាគាត់ខ្លាំងជាងនេះគាត់ក៏មិនត្រូវបានពួកវាលៀនចាប់គាត់ដែរមីដូរយៈឃើញបែបនេះគាត់ក៏សម្រេចចិត្តថានឹងវាយខូស្តូមួយស្មើជាមួយបាគូកូព្រោះពេលនេះមានតែធ្វើអញ្ចឹងទេទើបអាចដោះស្រាយបញ្ហានេះបានហើយតាំងពីរៀនមកជុំគ្នាយូរហើយអ្នកទាំងពីរនាក់មិនដែលបាននិយាយពីអារម្មណ៍របស់ខ្លួនទៅវិញទៅមកនោះទេបន្ទាប់មកទាំងពីរនាក់ក៏បានធ្វើការប្រយុទ្ធគ្នាយ៉ាងញ៉ាំសាច់ហត់ឈាមតែម្ដងតែពេលនេះមីដូរយៈគឺគាត់ខ្លាំងជាងមុនធ្វើឲ្យទាំងពីរនាក់បើកចេញពីគ្នាតែម្ដងបន្ទាប់មកបាគូកូគិតថាមីដូរយៈប្រកាសជាយកជើងទាត់គាត់ជាមិនខានតែតាមពិតទៅមីដូរយៈបែរជាយកដៃរបស់គាត់ទៅវាយបាគូកូទៅវិញតែបាគូកូក៏បានចាប់មីដូរយៈជាប់រួចក៏បានប្រើដៃរបស់គាត់បញ្ជូនធម្មពលរុញមីដូរយៈធ្លាក់ចុះមកក្រោមយ៉ាងខ្លាំងបន្ទាប់មកគាត់ក៏បានសួរទៅកាន់មីដូរយៈថាមីដូរយៈមានធម្មពលអលម៉ៃហើយមិនបាននៅតែវាយមិនឈ្នះគាត់ទៀតតែពេលនោះដែរអលម៉ៃក៏បានចេញមកដល់ល្មមហើយគាត់ក៏បាននិយាយថាមូលហេតុដែលមីដូរយៈបានធម្មពលពីគាត់ព្រោះមីដូរយៈគ្មានធម្មពលមែនតែគាត់មានចិត្តជាហេរ៉ូខ្លាំងណាស់អូអូអូកុំយំមើចាំពួកឲ្យលុយ
ចុះមកបែកនេះមញាដកខ្ញីមែនជារឹកអត់ខុសពីអ្នកខមមិនក្នុងក្រោមសោះបន្ទាប់មកអលម៉ៃក៏បាននិយាយបន្តទៀតថាពេលដែលឯងខ្លាចទៅជាហេរ៉ូឯងប្រកាសជាយល់ឧទាហរណ៍ដូចជាការចង់ឈ្នះចង់ចាញ់របស់បាគូកូជាមួយនឹងការចូលចិត្តជួយអ្នកដតីដូចជាមីដូរីយ៉ាទាំងពីរនេះมันអាចខ្វះមួយណាបានទេហើយដូចជាមីដូរីយ៉ាស្ងប់ស្ងាត់នឹងភាពខ្លាំងរបស់បាគូកូចំណែកបាគូកូបែរជាខ្លាចចិត្តរបស់មីដូរីយ៉ាទៅវិញតែពេលនេះអ្នកទាំងអស់គ្នាក៏បានដឹងពីអារម្មណ៍គ្នាទៅវិញទៅមកហើយសង្ឃឹមថាទាំងពីរនាក់ឈប់$10ពីអ្នកទៀតទៅចែកឲ្យអ្នកខមមិននៅខាងក្រោមខ្លះផងបន្ទាប់មកគាត់ក៏បាននិយាយរៀបរាប់រឿងរ៉ាវពីមូលហេតុដែលគាត់ផ្ដល់ធម្មពលទៅកាន់មីដូរីយ៉ាក្រោយមកពួកគេក៏បានចាប់ផ្ដើមនិយាយរកគ្នាហើយមើលទៅប្រហែលជាអាចខ្លាចជីវិតល្អនឹងគ្នាម្ដងទៀតហើយមើលទៅកាត់មកដល់ក្រុមលីកអូស្ត្រាលីវិញពួកគេកំពុងតែដើររកសមាជិកថ្មីហើយពេលនេះថ្វាយក៏បានជួបជាមួយនឹងមនុស្សអាក្រក់មួយក្រុមដែលគាត់ចង់បានហើយអេដមីនសុំនិយាយអំពីធម្មពលរបស់ថ្វាយបន្តិចដែលថ្វាយឥឡូវគាត់ដូចជាមនុស្សឈួតអញ្ចឹងព្រោះកាលពីមុនគាត់បានប្រថុយធម្មពលរបស់គាត់បានបែងភាគដូចជាឧខុងអញ្ចឹងហើយការបែងភាគរបស់គាត់បានធ្វើឲ្យជីវិតគាត់ដូចជាស្ដាច់អញ្ចឹងមានទាំងអ្នកដាំបាយបោសផ្ទះជូតផ្ទះធ្វើម្ហូបបោកចានបោកឆ្នាំងតែចង្រៃអីទាំងអស់គ្នាក៏ចាប់ដាំចំណែនគ្នាដោយពួកគេគិតថាខ្លួនឯងគឺជារូបរាងដើមហើយសម្បីតែគាត់ពេលនេះក៏មិនដឹងថាខ្លួនឯងជារូបរាងដើមឬក៏រូបរាងคล้ายៗនោះទេព្រោះរូបដែលពួកគេបង្កើតឡើងបានសម្រាប់គ្នាអស់ទៅហើយនៅសល់តែគាត់ម្នាក់គត់តែប៉ុណ្ណោះចូលមកដល់សិស្សសាលា UA វិញក្រោយពីការប្រឡងយកសញ្ញាបត្រ Hero បណ្ដោះអាសន្នរួចពួកគេក៏ត្រូវរៀនបន្តតាក់ទងទៅនឹងការធ្វើការជា Hero តែពេលនេះមិនមានឯកសវៈជាអ្នកបង្រៀនពួកគេនោះទេគឺកូនសិស្សឆ្នាំទី3ទាំង3នាក់ដែលជាសិស្សពូកែបំផុតនៅក្នុងសាលា UA មកបង្រៀនពួកគេដោយអ្នកទី1គឺ Amachiki គាត់គឺជាមនុស្សដែលពូកែអៀនច្រើនហើយគាត់ក៏បានបែរមុខដាក់ចិញ្ចៀងវិញយីអបិនេះអៀននោះអៀនចំណែកអ្នកទី2វិញគឺជាប្រពន្ធទី5របស់ Admin ដែលនាងមានឈ្មោះថា Hado ហើយនាងពិតជាគួរឲ្យស្រឡាញ់ខ្លាំងណាស់អញ្ចឹងហើយបាន Admin ចាប់យកមកធ្វើប្រពន្ធចំណែកអ្នកចុងក្រោយវិញមានឈ្មោះថា Mirio បន្ទាប់មកគាត់ក៏បាននិយាយថាការដែលគាត់ត្រូវនិយាយពីបទពិសោធន៍របស់គាត់វាពិតជាមិនងាយទេអញ្ចឹងហើយបែបនេះវិញល្អជាងដោយសិស្សសាលាទាំងអស់មកសាកវិជ្ជាគុណជាមួយគាត់មួយទល់20តែម្ដងទៅធ្វើឲ្យគ្រប់គ្នាគាំងតែម្ដងបន្ទាប់មកទាំងអស់គ្នាក៏នាំគ្នាចូលទីលានប្រកួតហើយអ្នកដែលវាយមុនគេនោះគឺ Midoriya តែពេលដែលគាត់ហក់ទៅវាយជើងរបស់គាត់ក៏ទម្លុះមុខរបស់ Midio ទៅវិញហើយអ្នកផ្សេងទៀតក៏មិនអាចធ្វើអីគាត់បានដែរថែមទាំងត្រូវបានគាត់វាយម្នាក់ម្ដាយមួយជើងដួលអស់រលីងតែម្ដងធ្វើឲ្យអ្នកទាំងអស់គ្នានាំគ្នាគិតថាអបិនឹងសង្ស័យលេងហែគេមើលទៅព្រោះអាចទម្លុះជញ្ជាំងហើយនឹងអាចផ្លាស់ទីពីកន្លែងមួយទៅកន្លែងមួយបានទៀតបន្ទាប់មក Midio ក៏បានជ្រែកដីចេញទៅវាយ Midoriya មួយដៃធ្វើឲ្យ Midoriya ដាក់គាត់មួយជើងវិញតែมันអាចធ្វើអីគាត់បាននោះទេហើយថែមទាំងត្រូវមីរីអូដាក់មួយដៃវិញដួលព្រុសតែម្ដងបន្ទាប់មកអ្នកផ្សេងទៀតក៏ត្រូវបានគាត់នឹងវាយម្នាក់មួយជើងដួលពេញនឹងដូចគ្នាក្រោយមកពេលដែលគាត់វាយសសឡាទាំងអស់ត្រូវរបួសអស់ជាច្រើនអ្នកគាត់ក៏បានសួរថាម៉េចដែរធម្មពលរបស់គាត់អ្នកទាំងអស់គ្នាក៏បានស្រែកថាធម្មពលរបស់ប្រូឯងខ្លាំងជាអឹមហើយហើយធម្មពលរបស់ប្រូឯងនឹងមាន2មែនគឺជាការទម្លុះជញ្ជាំងនិងចេញពីកន្លែងមួយទៅកន្លែងមួយមែនមីរីអូក៏បានតបថាធម្មពលរបស់គាត់មានតែមួយទេគឺទំនុះជញ្ជាំងតែការផ្លាស់ទីពីកន្លែងមួយទៅកន្លែងមួយគឺជាតិចនិចបន្ថែមក្រោយមកមីរីអូក៏បានបញ្យល់ពីធម្មពលរបស់គាត់ថាបើសិនជាគាត់ប្រាថ្នាធម្មពលរបស់គាត់ទាំងអស់គាត់ប្រកាសជាអាចទំនុះបានគ្រប់យ៉ាងហើយពេលដែលគាត់ឈប់ប្រាថ្នាធម្មពលវានឹងធ្វើឲ្យខ្លួនរបស់គាត់អណ្ដែតឡើងមកលើបានហើយការដែលផ្លាស់ទីពីកន្លែងមួយទៅកន្លែងមួយគឺគាត់គ្រាន់តែផ្លាស់ប្ដូរទិសដៅរាងកាយរបស់គាត់និងកំណត់កន្លែងដែលគាត់ចង់ចេញពេលស្ដាប់ចប់ទាំងអស់គ្នាក៏បានដឹងថាតាមពិតទៅមីរីអូមិនបានហែកអីទេតែវាគឺជាស្នាដៃរបស់គាត់ដែលធ្វើឲ្យធម្មពលរបស់គាត់ខ្លាំងជាងមុនហើយមីរីអូក៏បានប្រាប់ថាគ្រប់យ៉ាងគឺបានមកពីការទស្សន៍ទាយនិងបទពិសោធន៍របស់គាត់ធ្វើឲ្យមីដូរីយ៉ាទទួលស្គាល់នូវភាពខ្លាំងរបស់មីរីអូក្រោយមកមីដូរីយ៉ាក៏បានខលទៅរក Grand Torino ដើម្បីសុំចុះកម្មសិក្សាជាមួយនឹងគាត់បន្តទៀតតែ Grand Torino ក៏បានបដិសេធព្រោះគាត់កំពុងតែរវល់ដេញចាប់ពួកវីលៀនហើយគាត់ក៏បានប្រាប់មីដូរីយ៉ាឲ្យទៅសួរអលម៉ៃទៅព្រោះអលម៉ៃប្រហែលជាស្គាល់កន្លែងល្អល្អសម្រាប់ឲ្យមីដូរីយ៉ានឹងចុះកម្មសិក្សាដូចជាការចុះកម្មសិក្សាជាមួយដៃគូរបស់អលម៉ៃសឺណៃអាយកាត់មកដល់ក្រុមលីកអូស្ត្រាលីវិញថ្វាយក៏បាននាំសមាជិកថ្មីម្នាក់មករកថូមូរ៉ាដើម្បីចូលរួមក្រុមជាមួយហើយគ្រាន់តែឃើញសមាជិកថ្មីនេះភ្លាមថូមូរ៉ាក៏បានលាន់មាត់ថាថ្វាយលើកនេះឯងរកប៉ះមេធំហ្មងអីហើយរឿង My Hero Academia Season 3ក៏ចាប់ត្រឹមនេះតែម្ដងនឹងឯអ្នកទាំងអស់គ្នាដូចជាខានបានជួបគ្នាពី3ថ្ងៃនេះមានអារម្មណ៍ថាដូចជាខានបានជួបគ្នាពី3អាទិត្យអញ្ចឹងហើយថ្ងៃនេះខ្ញុំចង់និយាយប្រាប់រឿងមួយទៀតដែលកាលពីមុនខ្ញុំធ្លាប់និយាយថាខ្ញុំសម្រាយតែត្រឹម Season 3ឯងប៉ុន្តែខ្ញុំចាំមើលសិនថាបើសិនជាវីដេអូលើកនេះមានអ្នកមើលនៅតែច្រើនអញ្ចឹងប្រហែលជាខ្ញុំអាចចេញដល់ Season ទី5
អញ្ចឹងមានតែចាំមើលអ្នកទាំងអស់គ្នាហើយនៅមានដំណឹងមួយទៀតអ្នកទាំងអស់គ្នាណាដែលចង់ sponsor ឬដាក់ពាណិជ្ជកម្មអីនៅក្នុងវីដេអូរបស់ខ្ញុំក៏អាចតាក់ទងខ្ញុំតាម Facebook នេះរបស់ខ្ញុំហើយមួយទៀតអ្នកដែលចង់បាន ID Mobile Legend របស់ខ្ញុំអីនេះក៏អាច add ទៅក្នុង Facebook នឹងបានដែរនៅពេលដែល add ទៅប្រកាសទីចេញហើយអ្នកទាំងអស់គ្នាចុច Subscribe ចុចស្នាដំណឹងលោកអ្នកឯងនឹងឃើញពេញចិត្តថា you get a 2 team season